สมอะนะโมตะนีบทิบนสรอยสรอบสุกวันจักวรีប្រគេនព្រះគ្រូចៅតិការវត្តសវណ្ណគិរីអបនឹងកំពោតសង្កាត់ស្បាមនក្រុងស្បាមនខេត្តកំពង់ស្ពឺតាមប្រព្រឹត្តទៅនៅថ្ងៃទី25ទី26ខែឧសភាគ្រិស្តសករាជ2024សូមញាតិញោមអនុមោទនាជ្រះថ្លាទាំងអស់គ្នាញាតិញោមហើយសូមអញ្ញាតិញោមទទួលពររបស់ព្រះទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈបលៈនិងសម្បត្តិ3សម្បត្តិមនុស្សមួយឲ្យច្បោច្បាយច្បោលុយកាយច្បោបាយហូបសម្បត្តិទីតាល្អឆាតឆាយសម្បត្តិដែលមានសូមឲ្យញាតិញោមរួចចាក់ពុតទឹកទាំងពួងទាំងបច្ចុប្បន្នទាំងអនាគតសូមតែតំណាងល្អគុំប្រត់ស្រេចទាំងឡាយយើងត្រូវតាមដីតារក្សានៅសើបយាទៀននីទី3កាមេសុមិច្ឆាចារាទី4គមុសាវាទាទី5គឺសុរាមេរយៈទាំងប្រព្រឹត្តនិងលបែង3ប្រការលបែងស្រីលបែងស្រាលបែងភ្នាត់ទាំងឡាយទាំងអនុត់នាំឲ្យយើងវិនាសគ្រប់ពេលគ្រប់វេលា